ថ្ងៃនេះគឺថាហេងដែរអញ្ចឹងណាបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងខាងក្រុមហ៊ុន Facebook ក៏ទម្លាក់ឲ្យ bonus ច្រើនហើយបកាយក៏ចេញបានច្រើនដែរបងប្អូនទាំងអស់គ្នាប៉ុន្តែរឿង bonus វិញគឺខ្ញុំអត់សូវសង្ឃឹមទេបងប្អូនដោយសារអីគេដាក់គោលការណ៍មកគឺខ្ញុំអត់ណាមួយអត់សូវចេះផងទាំងអស់គ្នាអត់សូវចេះអង់គ្លេសហើយពេលដែលខាងក្រុមហ៊ុន Facebook ទម្លាក់មកក៏ខ្ញុំតែ chat សួរពូម៉ាក់ខ្ញុំហើយគឺចង់អរគុណទៅពូម៉ាក់ខ្ញុំដែរវណ្ណាក៏តែងតែ chat ទៅភ្លាមសួរភ្លាមគឺគាត់ឆ្លើយភ្លាមតែម្ដងហើយអរគុណច្រើនមែនទែនពូម៉ាក់ហើយពីម្សិលនោះវិញគឺថាជិះដើរទិញគោបងប្អូនអើយគឺថាដល់ណាដល់ណីទេហើយឡែកនេះគឺថានៅទឹកដីកំពង់ធំគេហៅស្ទឹងអីគេទេបងប្អូនអើយបើសិនជាបងប្អូនស្គាល់កុំភ្លេចជួយ comment ប្រាប់ផងពីម្សិលហ្នឹងគឺថាបានមើលផ្លាកដែរប៉ុន្តែភ្លេចអញ្ចឹងណាដូចជាស្ទឹងអូជីនិតមិនអញ្ចឹងទេខ្ញុំរៀងវគ្គដែរអញ្ចឹងណាបងប្អូនហើយបើសិនជាបងប្អូនណាដឹងជួយ comment ប្រាប់បងប្អូនហើយពីម្សិលគឺថារើចុះរើឡើងគឺថាត្រូវដែរប៉ុន្តែត្រូវគោនៅពាំងកាយនេះវិញបងប្អូននេះគឺថាមនឹមនេះតម្លៃ5លាន76លានដែរហ្នឹងបងប្អូនអរគ្នាហើយទឹកលុយយើងស្ទើរដែរដាក់ផុសតែម្ដងទៅហើយថ្ងៃនេះគឺថាចេញបកាយទៅទៀតហើយគឺថាចេញច្រើនមែនទែនយើងជូន2ដងមិនអស់បងប្អូនដោយសារអីមានអ្នកយកផ្ទាល់ផងផ្ញើតាមរយៈបន្ថែមផងបន្ទាប់ពីយកផ្ញើឲ្យគេហើយក៏ឆ្លៀតចូលយកកន្លែងបិទទៀតបងប្អូនទាំងអស់គ្នាគឺថាតាគាត់អ្នកបិទឲ្យខ្ញុំអញ្ចឹងណាហើយយកមកយើងដាក់ហាដាក់អីដាក់ហូរភ្លើងអីចឹងហើយចំពោះផ្លែប្រភេទនេះគឺថាខ្ញុំអត់ដែលចងទេបងប្អូនគឺថាសាមទៅឲ្យតែភ្ញៀវកំងទៅតែភ្ញៀវកំងតែខ្ញុំបញ្យល់គាត់ដែរថាអញ្ចេះផ្លែពណ៌សហ្នឹងគឺអត់សូវល្អដូចអាផ្លែពណ៌ខ្មៅទេប៉ុន្តែគាត់ទៅថាគាត់នៅតែយកអញ្ចឹងណាអញ្ចឹងគឺខ្ញុំតាមសំណុំពរគឺដាក់ចងឲ្យគាត់ណាបងប្អូនដោយសារអីផ្លែហ្នឹងវារៀងជ្រាយតិចហើយវាអត់សូវមុតដូចអាផ្លែពណ៌ខ្មៅទេបើថាផ្លែពណ៌ខ្មៅដល់ទៅមុតដល់ទៅមុតហ្មងហើយផ្លែប្រភេទនេះដែរគឺថាបើយើងសិនជាយើងអត់សូវចេះចងក៏ចងអត់ជាប់ដែរដោយសារអីវាអត់មានរន្ធប្រផោងដូចអាពណ៌ខ្មៅទេហើយថ្ងៃនេះដែរគឺថាចេញបានប្រហែលជា100 200ទេភ្ញៀវកំងពីយប់អញ្ចឹងណាប៉ុន្តែថ្ងៃឡើងកំពុងតែចងហ្នឹងតែភ្ញៀវហ្នឹងកំពុងកំងមកគាត់នៅកំងភ្លាមបាញ់លុយកំងបាញ់លុយកំងបាញ់លុយគឺថាចេញបានក្រែលឡើងអញ្ចឹងណាឥឡូវពួកយើងចងហើយក៏រៀបចំចេញទៅខាងវរៈបុណ្យធម្មឲ្យបងប្អូនទាំងអស់គ្នាហើយក៏សូមអរគុណដល់ភ្ញៀវមែនទែនដោយសារអីគាត់ទុកចិត្តយើងអញ្ចឹងណាគាត់កំងភ្លាមបាញ់លុយមកភ្លាមបន្ទាប់ពីចេញបាន300 400ជាងមកឥឡូវនៅសល់ដងបកាយប្រហែលជា100ជាងទៀតហើយនឹងនៅយកផ្ទះកន្លែងអ្នកបិទ100ទៀតចូល200ជាងទៀតណាអ្នកនរគ្នាអញ្ចឹងបងប្អូនអាចកំងបានខ្ញុំអត់ទាន់ចងទេដោយសារអញ្ចេះព្រោះអីមានភ្ញៀវខ្លះគឺគាត់កំងតែដងអញ្ចឹងហើយខ្ញុំខ្លាចតែពេលខ្ញុំចងអស់ទៅពេលដែលភ្ញៀវគាត់កំងដងគឺខ្ញុំអត់មានដងដាក់ឲ្យភ្ញៀវអញ្ចឹងណាអញ្ចឹងនៅពេលដែលភ្ញៀវកំងបើខ្ញុំចងគឺថាភ្ញៀវកំងទាំងផ្លែខ្សែបើខ្ញុំចាប់ផ្ដើមចងអញ្ចឹងណាដោយសារអីដូចខ្ញុំនិយាយមិញអញ្ចឹងគឺថាខ្លាចតែចងរួចទៅភ្ញៀវកំងទៅដងទៅអត់មានដងឲ្យភ្ញៀវអញ្ចឹងណាបងប្អូនអញ្ចឹងបើសិនជាបងមានតម្រូវការបងប្អូនណាមានតម្រូវការបកាយស្អាតស្អាតនេះបងប្អូនមុំមុំល្អមែនទែនហើយចង់យើងធ្វើអន្ទុនបាទដោយសារអីយើងធ្វើអន្ទុនអញ្ចឹងកុំឲ្យត្រីស៊ីទៅវាដាច់មាត់អីអញ្ចឹងណាបាទអរគុណច្រើន។